បាទសូមអនុញ្ញាតជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីជាមួយនឹង Channel ខ្ញុំបាទសុខភឿនថ្ងៃនេះបាទខ្ញុំមកថ្ងៃនេះគឺខ្ញុំមកប្រម៉ូទសម្រាប់បងប្អូនទាំងអស់គ្នាចំនួន5 Channel បាទអូខេអរគុណច្រើនសម្រាប់ការតាមដានរាល់ការប្រម៉ូទទាំងអស់ជាមួយនឹងខ្ញុំបាទតាមពីមុនមកអូខេអរគុណច្រើនណាថ្ងៃនេះរៀងអត់ស្រួលខ្លួនតិចបាទជាងនៅតែធ្វើវីដេអូដើម្បីបងប្អូនទាំងអស់គ្នាអធិស្ឋានបើសិនជាខ្ញុំនិយាយទៅមានការលើសខ្វះឬក៏ច្រឡោះកន្លែងណាសូមអធិស្ឋានទាំងអស់គ្នាផងបាទយើងប្រម៉ូទថ្ងៃនេះដូចមាន top brand មាន2ដែលជា top brand ដូចជា2ដូចជា3នេះដែលគាត់តែងតែ comment នៅលើវីដេអូការប្រម៉ូទរបស់ខ្ញុំបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូន comment រាល់ការប្រម៉ូទរបស់ខ្ញុំជាច្រើនមិនថាវីដេអូប្រម៉ូទមិនថាវីដេអូមេរៀនអញ្ចឹងបងប្អូននឹងទទួលបានtop brand ពីខ្ញុំបាទខ្ញុំតែលើកមកប្រម៉ូទបាទអូខេឥឡូវយើងចូលទៅក្នុងការប្រម៉ូទទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនថ្មីដែលទៅតែមកចូលក្នុងថ្ងៃនេះបាទអញ្ចឹងជួយចុច subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងបាទអរគុណច្រើនឥឡូវយើងចូលនៅ channel ទី1បាទ channel ទី1ឈ្មោះថាសុកណាន official អូខេសុកណាន official គឺបងប្អូននឹងទទួលបានចំណេះដឹងពីគាត់បាទមានការ download មានការបង្កើត QR code ឬក៏របៀបpost វីដេអូ TikTok បាន view ច្រើនក៏របៀប download បាទកម្មវិធីផ្សេងៗដាក់ទៅលើទូរស័ព្ទដៃអូខេឥឡូវជួយទៅមើលវីដេអូរបស់គាត់យ៉ាងតិច5នាទីហើយជួយចុច subscribe និងដាក់រូបកណ្ដឹងនៅ channel ឈ្មោះថាសុកណាន officialអូខេឥឡូវយើងចូល channel ទី2អរគុណច្រើនយើងចូល channel ទី2ដែលជា channel top fan បាទគាត់តែងតែ comment មកកាន់វីដេអូរបស់ខ្ញុំជាញឹកញាប់អូខេអញ្ចឹងឈ្មោះថាឆាវឆាវកកុងបាទ channel បងប្រុសប្រហែលជាគាត់អត់ទាន់ស្នើសុំទេដូចជាគ្រប់ម៉ោងហើយអូខេអញ្ចឹងchannel គាត់គឺតាក់ទងទៅនឹងធ្វើឲ្យវីដេអូ troll អញ្ចឹងរបៀបកាត់តវីដេអូខ្លីៗដែលយកមកពី TikTok ហើយនិងវីដេអូផ្សេងយកមកគុំគ្នាដើម្បីធ្វើជាវីដេអូសើចអូខេអរគុណច្រើនអញ្ចឹងចូលទៅមើលវីដេអូគាត់យ៉ាងតិច5នាទីហើយជួយចុច subscribe និងរូបកណ្ដឹងម្នាក់មួយផងបាទអរគុណច្រើនអញ្ចឹងយើងចូលនៅ channel ទី3បាទ channel ទី3ដែលជា channel មួយដែលគាត់ធ្វើអំពី primitive អូខេឈ្មោះថា Prim Star KH បាទ Prim Star KH នេះគឺជា channel មួយដែលធ្វើអំពី vlog បាទ primitive ហៅថា primitive អូខេអញ្ចឹងបងប្អូនដែលចេះធ្វើដូចគាត់អាចទៅមើលក្នុង channel គាត់អញ្ចឹងចូលមក channel គាត់មើលវីដេអូយ៉ាងតិច5នាទីហើយជួយចុច subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងបាទអរគុណច្រើនយើងលើកចូលនៅក្នុង channel ទី4បាទ channel ទី4គឺមានឈ្មោះថា Hey Grow TMTC បាទ Hey Grow TMTC នេះដែលជា channel មួយដែលសម្រាប់បងប្អូនដែលចូលចិត្តលេងនៅ game បាទ game ដូចជា mobile ដូចជា Fire នេះគេហៅថា game Fire អូខេអញ្ចឹងបងប្អូនដែលមានទឹកដៃចេះលេង game Fire អញ្ចឹងបងប្អូនអាចចូលលេងជាមួយគាត់បានជាមួយនឹង channel ឈ្មោះថា Hey Grow TMTC បាទអញ្ចឹងចូលទៅមើលវីដេអូគាត់យ៉ាងតិច5នាទីហើយជួយចុច subscribe ហើយនឹងដាក់រូបកណ្ដឹងឲ្យគាត់អ្នកមួយផងបាទអរគុណច្រើនយើងចូលចប់នៅ channel ទី4ហើយបាទយើងចូលនៅ channel ទី5ដែលជា channel ចុងក្រោយអូខេឈ្មោះថាបើ sim អូខេ channel បើ sim នេះគឺគាត់ធ្វើអំពីរបៀបបាទ Telegram ពីកម្មវិធី Telegram ទាំងអស់ហើយក៏មានកម្មវិធីផ្សេងទៀតបាទអញ្ចឹងបងប្អូនដែលចង់ចេះនៅកម្មវិធី Telegram របៀបលាក់លេខទូរស័ព្ទរបៀបcopy link Telegram របៀបដូចឈ្មោះ Telegram អញ្ចឹងរបៀបដូរ password Telegram ចាំបងប្អូនទៅចូលទៅមើលនៅក្នុង channel ឈ្មោះថាបើ sim តែជា channel ចុងក្រោយក្នុងការប្រម៉ូទរបស់ខ្ញុំអញ្ចឹងចូលទៅមើលវីដេអូគាត់យ៉ាងតិច5នាទីហើយជួយចុច subscribe និងដាក់រូបកណ្ដឹងឲ្យគាត់អ្នកមួយផងបាទអញ្ចឹងខ្ញុំចូលចិត្តរូបគាត់អូខេឥឡូវជាចុងក្រោយក៏ខ្ញុំសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែមកគាំទ្រនៅ channel ខ្ញុំបាទរាល់ដែលខ្ញុំធ្វើវីដេអូបងប្អូនតែងតែមើលតែងតែ comment ពាក្យល្អៗបាទអរគុណច្រើនបាទជាចុងក្រោយក៏សូមជូនពរឲ្យបងប្អូនទទួលបានជោគជ័យនៅក្នុងការធ្វើ YouTube ទាំងអស់គ្នាបាទ
ឥឡូវនេះក៏ខ្ញុំអត់មានពាក្យពេចន៍អីនិយាយច្រើនទេអញ្ចឹងបើសិនជាកន្លែងណាដែលខ្វះចន្លោះឬក៏ខ្ញុំនិយាយទៅលើសលប់អញ្ចឹងសូមអធ្យាស្រ័យផងបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា